នៅស្រុកខ្មែរយើងគឺសម្រាប់អ្នកដែលលក់ប្រភេទពុកសុខភាពមានតែខ្ញុំទេដែលថែមទៅជាមួយនឹងស្លឹកឆ្នោតចាខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតជៀសវាងនៅក្នុងការដែរចាគេផបងប្អូនឬក៏បងប្អូនត្រូវចាញ់បោកពេកផ្សេងផ្សេងអញ្ចឹងណាបងប្អូនចាខ្ញុំបញ្ជាក់បញ្ជាក់ទៀតចាបងប្អូនស្ដាប់អត់ច្រឡំទេ115ដុល្លារនេះពិតជា free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងមែនចារាល់ដងបងប្អូន115មានកាដូថែមរហូតដល់6មុខនេះគឺអត់មាន free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងទេចាតែថ្ងៃនេះចា115ចា2ជាន់ចាធានាការកេងបានរហូតដល់10ឆ្នាំបាក់ផុងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនណា brand Loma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  ចាចាំចាសូមបងប្អូនកុំចាំតែចាយសុខហេងអូពុកហ្នឹងពុកសុខភាពរបស់ចាយសុខហេងមែនចាចាជនខិលខូចតែហ្នឹងហើយចាអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនណាចា brand Loma ជាផលិតផលរបស់ចាយសុខេងបាក់ផុងស្រិតដូរថ្មីក្នុងរយៈពេល2ឆ្នាំចាហើយគេបាន10ឆ្នាំយ៉ាងពិតប្រាកដហើយតម្លៃ115ថ្ងៃនេះគឺ2ជាន់ណាមិនមែនមួយជាន់ទេ115ថ្ងៃនេះគឺ2ជាន់បងប្អូនមានកាដូថែមរហូតដល់6មុខចា6មុខនោះមានស្រោមផ្នែកកាយ2ស្រោមផ្នែកអោ2កម្រាស់ពុក1 brand Jasmine ចា free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងចា brand Loma មានអក្សរ R ទទួលស្គាល់ពីក្រសួងពាណិជ្ជកម្មយ៉ាងត្រឹមត្រូវគេបាន10ឆ្នាំយ៉ាងពិតប្រាកដបាក់ផុងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំសម្រាប់បងប្អូនដែលគាត់ចង់បានចាតម្លាក់លេខចាតម្លាក់ទីតាំងចាមួយវិញទៀតនេះបងប្អូនណាចាមើលសាច់កណាត់ទៅឲ្យបងប្អូនអើយសាច់គេឡើងហាប់ណែនចាហើយមានរុនខ្យល់គឺអត់ឲ្យបងប្អូនហប់ទេចាអត់ឲ្យបងប្អូនក្តៅស្អុះទេចាOK សម្រាប់បងប្អូនដែលគាត់ចង់មើលការកាច់តិចទៀតខ្ញុំនឹងកាច់ជូនតែម្ដងចាតោះអូន ចាបងម៉ាក់ជីងជីងយកមួយចានៅខាងចកាដងឃើញបងយកពណ៌ក្រហមមួយឃើញបងអូនពៅក៏ឃើញដែរចាបងផាន់ណាយកមួយចាសំលេខទូរស័ព្ទបងមួយបងណាទំហំប៉ុន្មានបងសម្រាប់យកធ្វើការ live នេះគឺទំហំ1ម៉ែត្រ8 2ម៉ែត្របងចាស្វិតនៅបងចាហាប់នៅបងណែននៅបងចាគឺបញ្ជាក់ជូនបងច្បាស់ច្បាស់តែម្ដងបងសម្លាញ់ចិត្តណាអត់មានដែកអត់មានសកៃដងអត់មានស្នោអត់មានសម្រាមទេបងកាច់បានបត់បានតែម្ដងពូកចែសុកហេងបងណាចា ចាអត់មានស្រាស្រាលហើហើយណាបងប្អូនចាយកទៅគឺថាជាប្រភេទពូកដែលមានទម្ងន់តាមដងចាបងប្អូនមិនមែនហើហើមិនមែនតើតើចាអូភ្លេចបញ្ជាក់ប្រាប់បងប្អូនចាបងប្អូនបើសិនជាថាពូកនឹងជារបស់ចែសុកហេងណាកុំភ្លេចសួររកបានសងសំណាងចានិយាយរួមទៅសម្រាប់បងប្អូនចាអើយនៅស្រុកខ្មែរយើងគឺសម្រាប់អ្នកដែលលក់ប្រភេទពូកសុខភាព មានតែខ្ញុំទេដែលថែមទៅជាមួយនឹងស្លឹកឆ្នោតចាខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតជៀសវាងនៅក្នុងការដែរចាគេផបងប្អូនឬក៏បងប្អូនត្រូវចាញ់បោកពេកផ្សេងផ្សេងអញ្ចឹងណាបងប្អូនចាខ្ញុំបញ្ជាក់បញ្ជាក់ទៀតចាអញ្ចឹងសម្រាប់បងប្អូនមើល profile របស់ចែសុខេងតោះមើល page ណា chat ចូល page ហ្នឹងណាបងប្អូនណាអ្វីដែលសំខាន់បងប្អូនបងប្អូនចាំតែ brand Loma ទៅបានហើយចាចាំតែ brand Loma ទៅបានហើយ brand Loma ជាមួយនឹង brand Jasmine ណាបងប្អូនណាចាទំនួលទូខុសត្រូវខ្ពស់មែនតែនបាក់ផុងស្រុតពិតជាដូរថ្មីក្នុងរយៈពេល2ឆ្នាំមែនមួយទៀតគឺបានសងសំណាងមួយទៀតកាដូដែលថែមទៅនៅជាមួយនឹងកម្រាលពុក Jasmine តែម្ដងដែលមានស្រោមផ្នែកកាយ2ស្រោមផ្នែកអោ2កម្រាលពុក1 free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងថ្ងៃនេះចាយលុយតែ115ដុល្លារទេគឺទទួលបានជាមួយនឹងប្រភេទពុក2ជាន់ផងដែរបងប្អូនណាខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀត brand Loma OK អូនលលាស់មកវិញមកចាមិនបាច់ទប់ទេចានេះបងប្អូនមើលឃើញបើសិនជាប្រភេទដែលនៅខាងក្នុងអត់ល្អចាស្ទក់ស្ទក់កាច់ទៅគឺថាស្ដុកកាច់ទៅគឺថានៅត្រង់ណាគឺត្រង់ហ្នឹងតែម្ដងបងប្អូនណាប៉ុន្តែនេះបងប្អូនមើលឃើញហ៎ក្រោយពីការកាច់ច្រើនត្រឡប់ក្រោយពីខ្ញុំអង្គុយហើយចាមើលទៅអត់មានស្នាមបាក់អត់មានស្នាមជ្រួញទេបងប្អូនណាជាប្រភេទសាច់សលីកបាសដែលអត់បែកព្រុយដែលអត់ហប់ខ្យល់អត់ក្តៅស្អុះអត់ធំក្លិនអត់រមាស់អត់រោលអត់ស្គៀតជាមួយនឹង brand Loma ចា OK អូនលើកដាក់ទៅវិញចាមួយទៀតសម្រាប់បងប្អូនដែលគាត់សួរថារើសពណ៌បានអត់រើសពណ៌បានចាមិនថាត្រឹមតែពូកទេក៏រើសពណ៌បានសូម្បីតែកម្រាលពូកក៏រើសពណ៌បានដែរមួយទៀតខ្ញុំបញ្ជាក់ណាកម្រាលពូក brand Jasmine កម្រាលពូក brand Jasmine free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងយ៉ាងពិតប្រាកដកាដូទៅ6មុខចានេះមានទាំងបានសងសំណាងទៅផងដែរបងប្អូនណា ចាបងម៉ាឡៃវិញ096កតុយ45យកពណ៌មាសចាយក1ម៉ែត្រ6 2ម៉ែត្រ1និង1ម៉ែត្រ8 2ម៉ែត្រ1ឃើញចាបងសេរីណាក៏ឃើញដែរបងរីម៉ាចា096កតុយ45ឃើញ ចាបងនៅខាងកំពង់ស្ពឺយក3ពូកឃើញបងសម្លាញ់ចាបងចាវណ្ណៈក៏ឃើញដែរបងអាស៊ូកំពង់ចាខ្ញុំទិញអស់3ហើយចាស្រួលកេងពិតពិតចា ចា បងម៉ាក់ចែរត់បោះដុំគ្រឿងសមុទ្រចាខ្ញុំចង់យក10ស្លឹកចាមានតម្លៃពិសេសអត់ចា និយាយរួមទៅមានតម្លៃដុំមានតម្លៃពិសេសសម្រាប់បងប្អូនដែលគាត់ចង់យកទៅលក់បន្តក៏ដូចជាបងប្អូនដែលយកច្រើនច្រើនយើងមានតម្លៃពិសេសណាចាអត់ចង់បានកាដូទេតែចង់បានពូកដែលមានគុណភាពពិតៗចាគឺពូកពិតប្រកបមានគុណភាពពិតប្រកបចាប៉ុន្តែសម្រាប់ចាសុហេងគឺមានកាដូលើកទឹកចិត្តចាក៏ដូចជាចាប់រង្វាន់នៅក្នុងមួយខែចាប់ម្ដងម្ដងពីរគ្រឿងចានិយាយរួមទៅដូចជាក់ស្ដែងព្រឹកមិញគឺថាចាប់ទៅគឺកាដូចែកទៅអតិថិជនពីរគ្រឿងហើយហើយចាបងប្អូនណាចាអញ្ចឹងហើយបងប្អូនគាត់ពេលដែលខ្ញុំទៅជួបគាត់គាត់សប្បាយចិត្តទៅបងប្អូនហើយគាត់ថាទិញពូកត្រូវទិញពូកអត់រុយខ្នងអត់រុយចកេះទេកាលមុនគាត់គេងពូកអត់ល្អចាគាត់ចុកចកេះតែគេងពូកនេះទៅគឺថាគាត់គេងលែងរុយរុយខ្នងធម្មតាបងប្អូនតែគេងទៅកោងចឹងគឺវារុយខ្នងរុយចកេះហើយចាអញ្ចឹងកុំគេងពូកដក់ពូកផុងទៀតបងប្អូនណាចានិយាយរួមទៅចាយលុយត្រឹមតែ115ទេបងប្អូននឹងទទួលបានជាមួយនឹងប្រភេទពូកដែលមានកម្រាស់រហូតទៅដល់2ជាន់តែម្ដងចាហើយមានការធានាត្រឹមត្រូវមានពីរពណ៌ពីរជម្រើសអ្វីដែលសំខាន់មួយទៀតបងប្អូនណា free សេវាកម្មដឹកជញ្ជូន25ខេត្តក្រុងជូនបងប្អូនតែម្ដងចាជាក់ស្ដែងពិតពិតតែម្ដងបើយកទៅដល់ផ្ទះអត់ស្រឡាញ់បងប្អូនកុំយកបើយកទៅដល់ផ្ទះបងប្អូនក្រុមការងារណាដឹកទៅឲ្យបងប្អូនអត់ពេញចិត្ត OK ឲ្យគាត់ដឹកត្រឡប់មកវិញសម្រាប់បងប្អូននៅតាមបណ្ដាខេត្តវេលុយហើយក៏ដោយដូរយកលុយវិញបានខ្ញុំបញ្ជាក់បញ្ជាក់ទៀតណាអត់ពេញចិត្តចាអត់ស្រឡាញ់ដូរយកលុយវិញបានកុំខ្វល់ព្រោះចែសុខេងអត់ប្រខិតប្រខំអតិថិជនទេស្រឡាញ់យកប្រើអត់ស្រឡាញ់ដូរយកលុយវិញចា។